Raประเทศเดียนี่คือมีนเพียบจำหลายได้ก่อนท่าวิเฮียมวยนี่คือเชียวิเฮียดอกสะสดได้แกเอาชมท่าวิเฮียเปรียวีซ่าวีซ่าแมนวีซ่าฉลองประเทศไหนนั่งไงวีซ่าฉลองประเทศวีซ่าฉลองประเทศน่ะบ้านเปรียวีซ่าฉลองประเทศบ้านในท่าได้ก่อนมีบ่มนอพัฒนาจังเตอบ้านวีซ่าตึกกันประเทศนะประเทศรบประเทศไอจังเตอก่อนไต่แต่บอลสนามบินนี่ให้ตัวบ้านเพียบสำหรับจุกใจจานยมจังมันกี่ได้ชมท่ายมตะบอลสลอนเลยแต่บอลสลอนในทางกรมพลเตชอตะบอลสลอนจังมันพาสปอร์ตจังมันวีซ่าบ้านอันนั้นอยู่ออนไลน์อันนี้บอลสอนออนไลน์แล้วก็นะคอมกันดีเบิ่มจังกินนมในเตอร์บอลสอนในกระมวลติดจอนะเบิกก็ตะบอลสลอนในประเทศนำไปซุ่มการเปิดตำนานวีซ่าจังโดยยืงการประลองที่ดอกปีจังกันนะยืงเตอร์บอลดังกาส้มเอายืงประลองจวบไอ้จังกันนะยอมหมดเมียนี่ยอมมีตะบอลน้องกายอมตะวัดเตอร์นากับเตอร์ได้กันเตอร์ถึงออกtừ nơi ta cung xong rồi gió và chân tới dương về sơ phay nó về từ phần lon mấy cô ban ở khla đài ba cái thao vì hi mối được nong ti krong Hyderabad được bật tiền đĩa cứ chưa hi mối đó là bảy là bánh thao chi vì hi đó xạ sứt để ai on nẹt đại mẹ bầm nòng pratna trong ban càng nghĩa rồi có ban visa từ cài bật tiền nắngสำหรับบ้านจานกรอยปีปุกเกตบอลสระเนยไปเห็นหนุ่มบาดยังเกินน้องวิดีโอนี่เหมือนดูจ้าเหมือนเต้นดาวตัวมองจูคันนี้โดยทายกับทันเลยนั่งโจโยบาเกทาวิเฮียนนี่คือตระบานเกเอาชมุทาวิเฮียเปรียวีซ่าบาวิเฮียนนี่มียูติสจอมอกทัวร์กับบอลสระอย่างจานจีเดอร์สัปดาห์คือมีแต่งปุจิจุนรุนในประเทศเดียน้ำตัวมีแต่งยูติสจออันตรจิตไทม์ติดพองจนกระทั่งระบายมันทำแต่ขนมประเทศเดียนะระบายดาวตูแต่งพบโลกมีตั้งเนี่ยกลายสกไอตัวเตี้ยเนี่ยนะก็ได้จำจังแต่สกเกอcòn ở trên bị mai tên địa nó visa miền Bắc này bài tập bóng hồ visaเห็นมวยยังจังตึกข้างรบยังตึกข้างสีគ្នាយើងណាจังตึกรบเซ็งបាទហើយមិនត្រឹមតែបនស្រន់សុំវីសាទៅក្រៅប្រទេសនោះទេអ្នកដែលមកទីនេះគឺក៏មកបនស្រន់សុំឲ្យពួកគេនឹងប្រឡងជាប់ឬក៏សុំរឿងរៀបការផងដែរហ្នឹងរហ្នឹងសុំហៅគូសុំឲ្យខ្ញុំប្រឡងបាក់ដប់ជាប់អីចឹងណាអ្នកខ្លះទាំងសុំឲ្យឆាប់ជួបគូមកការនៅយូរម៉េចពីការចោលហើយចាស់ហើយបាទនេះគឺជាសម្ដីពិតរបស់លោកហាប់តែម្ដងបាទណាគឺអ្នកនិយាយហ្នឹងបាទគេថាវិហារនេះគឺទទួលបានប្រជាប្រិយភាពហ្នឹងតាំងពីឆ្នាំ2000មកម្លេះចឹងថា15ឆ្នាំហើយណាបាទល្បីល្បាញនេះបើតាមសម្ដីរបស់អាចារ្យនៅទីនោះគឺលោកសំទោសគឺលោកកូប៉ាល់គ្រីស្មាដោយសារតែអ្នកដែលមកបនស្រន់សុំវីសាទៅក្រៅប្រទេសនៅទីនេះភាគច្រើនគឺសុទ្ធតែបានសម្រេចដោយបំណងប្រាថ្នាជាពិសេសគឺសិស្សនិស្សិតតែម្ដងបាទក្រោយពេលដែលពួកគេបានវីសាពួកគេប្រកាសជាត្រឡប់ទៅវិហារនោះវិញដើម្បីធ្វើការលាបំណន់ជាធម្មតាយើងបនស្រន់សុំអីមួយពេលបានស្នាក់ complete លាបំណន់តែមិនចឹងទេវាអាចមានគ្រោះមានអីចឹងណាអាហ្នឹងទៅไปជំនឿក្នុងពុទ្ធសាសនាយើងជឿក៏កើតដែរណាធម្មតាគឺការយើងសុំបន់ស្រន់អីហើយពេលនេះយើងទៅលាបំណន់វិញតែមិនអត់មានអីខាតទេណាយើងគាត់មានខាតផងទៅតែកន្លែងចាស់គ្រាន់តែទៅបន់ស្រន់ឥឡូវកូនចៅបានជោគជ័យហើយអីហើយសុំលាបំណន់លាអីចឹងទៅធម្មតាបើមិនជាយើងបន់ស្រន់ចង់បានចឹងពេលបានយើងក៏ត្រូវថាទៅវិញណាជាប់មាត់ជាប់កជាមួយខាងដូចយើងទៅសន្យាមួយណាម្នាក់ចឹងបានចម្លើយទៅគេវិញចឹងត្រូវតែធ្វើទៅវិញបាទហើយចំណែកឯស្និចការដែលជានិស្សិតមកពីទីក្រុងសៀងហៃម្នាក់គាត់និយាយថាការពីពេលថ្មីហ្នឹងគឺគាត់បានមកបន់ស្រន់សុំវីសាទៅរៀននៅសហរដ្ឋអាមេរិកហើយការពីថ្ងៃទី15ខែឧសភាកន្លងទៅនេះគឺគាត់ក៏បានទទួលនៅវីសាពិតប្រាកដមែនគាត់សម្រេចតាមពិតវីសាហ្នឹងមិនមែនសំដៅទៅលើវីសាដើរលេងអីចឹងទេគឺវីសាតាក់ទងទៅនឹងធ្វើការបានធ្វើការនៅក្រៅប្រទេសបានទៅរៀននៅក្រៅប្រទេសចឹងទៅហ្នឹងហើយបានទៅលេងនៅក្រៅប្រទេសហ្នឹងណាដូចធម្មតាពេលយើងចង់បានវីសាទៅស្រុកគេបើមិនយើងសម្ភារជាប់អត់បានវីសាហ្នឹងទេអញ្ចឹងលុះត្រាយើងនឹងសម្រាប់ការសម្ភារជាប់ការសម្ភារទៅបានគេថាវីសាអស់លុយនិយាយមកដូចខ្លីចេះព្រោះថាបើសិនជាយើងជាប់ទៅរៀននៅបរទេសអីចឹងទៅវីសាអាចគេចេញឲ្យថ្លៃធ្វើដំណើរជើងយន្តហោះហើយគឺគេចេញឲ្យទាំងអស់បាទហ្នឹងទៅយើងមានតាមមហារូបករណ៍ទៅហ្នឹងតែបើយើងបង់ថ្លៃគឺចេញខ្លួនឯងតែបាទហើយក្នុងនោះគឺក៏នៅមាននិស្សិតជាច្រើនទៀតដែលបានសម្រេចបំណងប្រាថ្នាដោយពួកគេបានប៉ងនិងប្រជាជនជាច្រើនទៀតផងដែរ
វិហារនេះគឺមិនគិតប្រាក់ថ្លៃសម្បត្តិឬការបរិច្ចាគអ្វីទេពួកគេគ្រាន់តែគិតថ្លៃចំណតឡានតែប៉ុណ្ណោះអញ្ចឹងចតឡានចតម៉ូតូគឺគិតលុយប៉ុន្តែពេលដែលយើងចូលវិហារហ្នឹងគឺអត់មានអ្នកដែលមកទាញប្រាក់ថាបរិច្ចាគជូនដល់វិហារប៉ុណ្ណេះប៉ុណ្ណោះឬក៏ចូលបនប៉ុណ្ណេះប៉ុណ្ណោះអីគឺអត់មានទេគេគិតតែថ្លៃចំណតរថយន្តចំណតម៉ូតូអីតែប៉ុណ្ណឹងអញ្ចឹងបានមនុស្សច្រើនទៅណាបាទអូខេបាទគឺចប់ហើយតែយើងនៅក្នុងវគ្គនេះស្មានតែនៅកំពុងអង្គុយស្មានតែនៅកំពុងអង្គុយចង់ស្ដាប់ទៀតបាទលោកដរិនបែរចង់ទៅបនស្រន់សុំរឿងអីដែរមួយទៅបានស្ដាប់តដល់ហ្នឹងចង់ទៅបនដែរហ្នឹងណាបាទសូមបានរៀបការឆាប់ដល់គូបាទនេះឆាប់ដល់គូបាទខ្ញុំនិយាយផ្ទាល់ខ្លួនបាទលេងមកវាយបាទនឹងមកវាយ